លធัวប្រហែលជាញាតិញោមណាទាំងអស់គ្នានឹងធ្លាប់លើហើយលោកធัวហ្នឹងលោកធัวហ្នឹងមិនមែនជាធัวរបស់លោកទេណាញាតិញោមណាបើយើងថាញាតិញោមខ្លះច្រឡំថាលោកធัวហ្នឹងជាធัวរបស់លោកអត់ទេអត់មិនមែនចឹងទេលោកធัวហ្នឹងគឺជាធัวដែលហៅថាជាប់ជំពាក់នៅក្នុងផ្លូវលោកណាលោកធัวហ្នឹងមានន័យចឹងណាញាតិញោមណាអឺញាតិញោមយាយណាញាតិញោមតាតាប្រុសស្រីមីម៉ាយកមុំកំឡោះអីទាំងអស់គ្នាហ្នឹងណាដែលស្ដាប់តាមបទជុកណាលោកធัวហ្នឹងមិនមែនជាធัวលោកទេណាណាលោកធัวហ្នឹងគឺជាធัวដែលមានការជាប់ជំពាក់នៅក្នុងផ្លូវលោកណាមានការជាប់ជំពាក់យ៉ាងម៉េចហើយលោកធัวហ្នឹងមានប្រមាណណាលោកធัวមានប្រមាណញាតិញោមលោកធัวស្មាផ្លេចហើយនឹងប្រមាណនេះនេះផ្លេចហើយណាសួរញាតិញោមសិនណាញាតិញោមនៅក្នុង LINE អីហ្នឹងមើលជួយប្រាប់ផងមើលលោកធัวនឹងមានប្រមាណណាញាតិញោមនៅក្នុងវត្តជុក្នុងអីហ្នឹងជួយផងមើលញាតិញោមណាអឺញាតិញោមមិត្តធัวតែស្ដាប់តាមវត្តជុអើយលោកធัวមានប្រមាណញាតិញោមណាលោកធัวហ្នឹងគឺមាន8ណាលោកធัวណាមាន8ហ្នឹងញាតិញោមណាហើយអញ្ចឹងចាំផងណាមាន8ហ្នឹងចាំផងណាញាតិញោមកុំឲ្យថាណាលើកលោកពៅសួតសំដែងអំពីលោកធัวមាន8ណាពីថ្ងៃមុនឥឡូវភ្លេចបាត់ដែរណាអញ្ចឹងបានអាត្មាតែតែប្រាប់ញាតិញោមណាប្រជាពុទ្ធបរិស័ទណាសពបរិសធัวណាទាំងអស់គ្នាហ្នឹងពេលដែលណាចំណុចតែអាត្មាផ្សាយធัวសំដែងធัวណាញាតិញោមស្ដាប់នៅក្នុងណាវត្តជុកទាំងអស់គ្នាហ្នឹងឬក៏ស្ដាប់ក្នុង LINE អីហ្នឹងណាត្រង់ចំណុចណាដែលញាតិញោមចង់កត់កត់ទៅណាកត់ទុកដែរណាគេថាអ្នករៀនត្រូវប្រកបដោយអង្គមានប្រកបដោយអង្គ4សុកជីកពកលីណាស្ដាប់ត្រាប់ឲ្យគិតគិតឲ្យស៊ូណាស៊ូឲ្យយើងកត់ណាអានឹងចឹងណាហើយបើយើងស្ដាប់ស្ដាប់ទៅកន្លែងណាយើងយល់កន្លែងណាយើងមិនយល់យើងអត់បានកត់ត្រាចំណាំហ្នឹងតែចប់ហ្នឹងចប់ដែរឲ្យធัวហ្នឹងណាអញ្ចឹងលោកធัวទាំង8គឺជាធัวជាប់ជំពាក់នៅក្នុងផ្លូវលោកមាន8ណាមាន8ទី1ហៅថាមានយោណាបើមានយោមានយោអត់យោណាមានយោគូនឹងអត់យោណាយោហ្នឹងមានថាយោសក្តានៈបុណ្យស័កអីហ្នឹងណាណាឧទាហរណ៍ថាយើងមុនដបងយើងធ្លាប់ជាមេភូមិគេលើកឲ្យឡើងមេឃុំមេខេត្តមេស្រុកច្បាយខេត្តច្បាយអីហ្នឹងទៅអាហ្នឹងគេហៅថាយោសក្តាហ្នឹងអញ្ចឹងមានយោគូនឹងអត់យោណាបើយើងមានយោថ្ងៃហ្នឹងហើយត្រៀមខ្លួនដល់ថ្ងៃក្រោយយើងឡើងមានយោហើយណាព្រោះអីយោសក្តារបស់យើងហ្នឹងមិនមែននៅក្នុងខ្លួនយើងរហូតទេណាតាយុ60ឆ្នាំចូលអត្រែតហ្នឹងគេទម្លាក់ឲ្យណាគេទម្លាក់យុសាយើងនឹងអស់ហើយអញ្ចឹងលោកធัวទី1ហ្នឹងមានន័យថាមានយុគូនឹងអត់យុណាហើយលោកធัวទីណាលោកធัวទី1ហ្នឹងគឺចំណុចទី1វាមាន2ណាមានយុ1និងអត់យុ1វាជាគូគ្នាណាញាតិញោមណាហើយមួយទៀតនោះគូមួយទៀតនោះមានលៀបណាតាធัวទី3ហ្នឹងមានលៀបហើយអត់លៀបបើថ្ងៃហ្នឹងយើងសម្បូរលៀបសម្បូរសការៈច្រើនយើងត្រូវពិចារណាត្រឹមតែឃើញថាថ្ងៃក្រោយយើងអត់មានលៀបលិតហើយណាហើយឥឡូវគេប្រើអីគេប្រើអីលៀបអណិតមួយទៀតណោះណាហើយញាតិញោមចង់លៀបស្អីដែរនោះណាចង់លៀបអណិតក៏បានលៀបស្អីក៏បានដែរអាត្មាមិនដឹងទេណាអញ្ចឹងបើយើងមានលៀបពាក្យថាលៀបហ្នឹងគេថាសការៈដែលគេយកមកបូជាដែលគេយកមកថ្វាយអញ្ចឹងថ្ងៃហ្នឹងយើងមានលៀបសការៈច្រើនមិនប៉ិតប្រកាសថាថ្ងៃស្អែកយើងមានលៀបសក្ការៈទៀតទេណាដូចអាត្មាអីចឹងណាណាថ្ងៃហ្នឹងមានញាតិញោមមានអីចឹងទៅយកចង្ហាន់យកអីមកប្រគេនអីចឹងមិនប៉ិតប្រកាសថាស្អែកមានទៀតទេណាជុំការបានមួយថ្ងៃអត់មួយថ្ងៃហើយភាសាប្រសងឬក៏
ណាអ្នកបូសនៅក្នុងពុទ្ធសាសនាហ្នឹងគេប្រើភាសាមួយទៀតហៅថាមួយថ្ងៃនាចមួយថ្ងៃចូលណាថ្ងៃណាសបោសបោថ្ងៃណាអត់អត់ចឹងទៅណាអញ្ចឹងណាត្រង់ចំណុចមួយទៀតហ្នឹងហៅថាមានលៀបអត់លៀបណាបើយើងមានយោះអត់មានលៀបថ្ងៃហ្នឹងមិនពិតប្រាកដថាថ្ងៃស្អែកយើងមានទៀតទេណាណាថ្ងៃហ្នឹងយើងបានសាច់គោញ៉ាំថ្ងៃហ្នឹងយើងបានសាច់គោឆាន់អីចឹងមិនពិតប្រាកដថាថ្ងៃស្អែកនឹងបានសាច់គោទៀតទេស្អែកនឹងអំបិលបុកទឹកត្រីអីមិនដឹងឬក៏ប្រហុកពហុអីមិនដឹងទេញាតិញោមអើយណោញាតិញោមបិទទធួដែលស្ដាប់តាមបច្ចុណោណាអញ្ចឹងយល់អញ្ចឹងណាលោកធัวទី3ហ្នឹងណាគឺមានលៀបទី4ហ្នឹងគឺអត់លៀបណាជាគូគ្នាណាគឺមាន8ណាបើយើងរាប់ទៅមាន8បើរាប់ជាគូមាន4គូណាហើយណាគូទី3នោះគឺណាមានការសរសើរណាមានការសរសើរនិងអត់មានការសរសើរអញ្ចឹងដូចស្មាតាអញ្ចឹងបើយើងថ្ងៃហ្នឹងមានការសរសើរមានការណាលើកតម្កើងថ្ងៃស្អែកក៏មិនពិតប្រាកដថាគេមានការសរសើរយើងដែរណាឬមួយក៏ថ្ងៃហ្នឹងគេប្រអាប់យើងគេស្ដីគេជេរថាឲ្យយើងក៏មិនពិតប្រាកដថាថ្ងៃស្អែកណាគេជេរគេស្ដីគេថាឲ្យយើងដែរណាអញ្ចឹងមានការសរសើរមានការអត់សរសើរណាមានការជេរមានការអត់ជេរអាហ្នឹងគូទី3ណាហើយទី4គូទី4ណាមានសុខណាមានសុខនិងមិនមានសុខណាអញ្ចឹងលោកធម៌ហ្នឹងបើយើងរាប់ទៅវាមាន8ណាគេហៅថាទី1មានយោះទី2អត់យោះណាទី3មានលៀបទី4អត់លៀបណាទី5មានការសរសើរទី6ណាមិនមានការសរសើរទី7មានសុខទី8អត់សុខណាអាហ្នឹងបើយើងរាប់មួយមួយណាក៏ប៉ុន្តែបើយើងរាប់ជាគូមាន13ទេណាមានច្រឡំមាន4មាន4ណាបើយើងរាប់ជាគូថាមានយោះគូនឹងអត់យោះណាមានលៀបគូនឹងអត់លៀបណាមានការសរសើរណាជាគូការអត់សរសើរណាមានសុខជាគូនឹងអត់សុខអញ្ចឹងដែរណាដូចញាតិញោមប្រជាពុទ្ធបរិស័ទថ្ងៃហ្នឹងអីចឹងទៅអូយសុខសប្បាយណាស់ជួបជុំប្រពន្ធកូនក្រុមគ្រួសារអីណាពុកម្ដាយមកជួបជុំគ្នាសប្បាយណាអញ្ចឹងថ្ងៃហ្នឹងយើងសប្បាយមិនពិតប្រាកដថាថ្ងៃស្អែកយើងសប្បាយទៀតទេណាថ្ងៃស្អែកយើងកើតទុកឬមួយក៏យើងជួបអីក៏យើងអត់ដឹងដែរណាយ៉ាងណាមិញថ្ងៃហ្នឹងយើងកើតទុកណាថ្ងៃហ្នឹងយើងក្រៀមក្រំថ្ងៃហ្នឹងយើងជួបបញ្ហាអីក៏មិនពិតប្រាកដថាណាថ្ងៃស្អែកយើងជួបបញ្ហានឹងទៀតដែរណាអញ្ចឹងលោកធម៌ទាំង8ហ្នឹងណាមានការជាប់ជំពាក់តែមនុស្សយើងជាបុត្តធជនញាតិញោមយល់ពាក្យថាបុត្តធជនណាណាដែលថ្មធ្លាប់បានបកស្រាយតាក់ទងនឹងខ្សែអាត់ណាតាក់ទងនឹងខ្សែអាត់មុនថ្មធ្លាប់ពន្យល់ឲ្យពាក្យថាបុត្តធជនហ្នឹងណាពាក្យថាបុត្តធជនមានន័យថាបុគ្គលដែលមានការជាប់ជំពាក់នៅកិលេសតណ្ហានឹងក្រាស់ណាមានការជាប់ជំពាក់មានលោភៈទោសៈមោហៈហ្នឹងនៅក្នុងខ្លួននឹងច្រើនកាលណាបើមានកិលេសមានតណ្ហាមានលោភៈទោសៈមោហៈនៅក្នុងខ្លួនច្រើនមិនទាន់មានការណាលះបង់នៅគ្រឿងសៃមងទាំងឡាយទាំងពួងនឹងទេព្រះសម្មាសម្ពុទ្ធឲ្យឈ្មោះថាបុគ្គលនឹងជាបុគ្គលដែលជាបុត្តជនណាក៏ប៉ុន្តែបើបុគ្គលជាព្រះហន្តណាមានព្រះខេណាស្របឬក៏ព្រះណាសម្មាសម្ពុទ្ធអីជាដើមព្រះអង្គអត់មានការជាប់ជំពាក់នៅក្នុងណាអរិយគៈណាអរិយគៈទោសៈមោហៈនឹងទេណាអរិយគៈនឹងគឺសេចក្តីតម្រេកត្រេកតអាលអីចឹងទៅណាតម្រេកត្រេកតអាលណាចង់មានតម្រេកនេះតម្រេកនោះនៅក្នុងផ្លូវលោកផ្លូវធម៌អីចឹងទៅណាតម្រេកនៅក្នុងផ្លូវធម៌នឹងតម្រេកវាមានច្រើនណាតម្រេកចង់បានកាមតណ្ហាផងតម្រេកចង់បាននៅក្នុងកាមវត្ថុផងអីចឹងទៅណាហើយលោភៈនោះសេចក្តីលោភលន់ចង់បានអីចឹងទៅណាទោសៈការបន្ទោសខាងក្រោមអីណានឹងគ្រប់ចូលជាទោសៈណាអញ្ចឹង
បុគ្គលដែលជាព្រះអរហន្តបុគ្គលដែលជាព្រះខេណាស្របលោកអត់មានការជាប់ជំពាក់នៅក្នុងណាលោកទោសៈមោហៈឯនឹងទេអត់មានជាប់ជំពាក់ដូចយើងទេយ៉ាងណាមិញលោកធัวទាំង8នេះដែលស្មាបានបកស្រាយមិញហ្នឹងណាមានយួសអត់យួសមានលៀបអត់លៀបណាមានការសរសើរមានការនិន្ទាមានសោកណាមានសោកអត់អត់សោកហ្នឹងធัวទាំង8ហ្នឹងគឺមានសម្រាប់តែបុគ្គលជាបុត្រជនទេណាចំណែកបុគ្គលជាព្រះអរហន្តមានព្រះសម្មាសម្ពុទ្ធណាបរមគ្រូអីជាដើមព្រះអង្គមិនជាប់ជំពាក់នៅក្នុងលោកធัวទាំង8ហ្នឹងទេបងមានជាប់ចម្ពាក់ទេញាតិញោមដែលធ្លាប់សិក្សាមើលនៅក្នុងប្រត្រៃបេតកក្តីនៅក្នុងគម្ពីរអត្តកថាក្តីឬក៏នៅក្នុងណាការសិភៅចងក្រងអីទូចទូចណាតែញាតិញោមមើលព្រះអង្គអត់មានការអើណាណាបន់ស្រន់ឬមួយក៏ត្រៃតអាលចំពោះញាតិញោមដែលយកចង្ហាន់យកអីមកប្រគេនជាពិសេសថ្មីព្រះអង្គមាននាងវិសាខាញាតិញោមណានាងវិសាខានាងវិសាខានឹងប្រគត់ប្រគងព្រះសម្មាសម្ពុទ្ធច្រើនជាងគេញាតិញោមណានឹងអាណាតបណ្ឌិតកសិទ្ធិនោះណានាងវិសាខានឹងយកទឹកដោះគោអាណាថាបណ្ឌិតកសិទ្ធិនឹងប្រគេនធ្វើវត្តធ្វើអីប្រគេនលោកអីហ្នឹងណាហើយស៊ូតាព្រះអង្គមានការជាប់ជំពាក់មានការអូណាវត្តនេះវត្តអញរបស់នេះរបស់អញត្រៃអព្រះអង្គអត់មានដូចយើងទេណាព្រះអង្គថាបើណាណាសេនាសនៈកើតឡើងពីកហបតីឬក៏សេនាសនៈកើតឡើងពីអតរេកលៀបណាអតរេកលៀបហ្នឹងមានន័យថាសេនាសនៈដែលកើតឡើងពីបរិស័ទគេធ្វើប្រគេនអញ្ចឹងបងធ្វើប្រគេនទៅណាប្រគេនទៅណាវេជារបស់សង្ឃទៅណាអត់មានឲ្យវេជារបស់នេះជារបស់ព្រះរបស់នេះជារបស់ភិក្ខុរបស់នេះជារបស់សាមណេរព្រះអង្គអត់មានចឹងទេណាធ្វើកត់ក៏ដោយធ្វើសាលាក៏ដោយព្រះអង្គថាបើធ្វើហើយឲ្យវេទៅជារបស់សង្ឃទៅណាឲ្យវេជារបស់សង្ឃណាឃើញទេណាឲ្យវេទៅជារបស់សង្ឃទៅអញ្ចឹងព្រះអង្គយើងឃើញថាព្រះអង្គអត់មានការជាប់ជំពាក់នៅក្នុងលោកធម៌ទាំង8នឹងទេណាអត់មានការជាប់ជំពាក់ឯណាណាហើយញាតិញោមប្រជាពុទ្ធបរិស័ទទាំងអស់គ្នានឹងសពថ្ងៃនឹងប្រហែលជាណាមិនទាន់អស់ទេអាលោកធរនឹងណាទាំងអាត្មាទាំងញោមទាន់អស់ទេអាត្មាក៏មិនទាន់អស់ដែរណាដោយអាត្មាសំដែងអញ្ចឹងមិនមែនថាណាលោកពៅសួតសំដែងនឹងអស់អស់លោកធរអស់អីអស់ទេណាអាត្មាមិនទាន់អស់ទេណានៅមានការណានៅមានការហៅថាចង់បានសុខចង់បានមិនសុខដែរតាណាអត់ទាន់មានលះបង់ដាច់ទេណាដោយអាត្មាបានថាមិនអញ្ចឹងថាមិនសំបីញាតិញោមក្តីមិនសំបីតែអាត្មាក្តីយើងតតែជាបទជួនទាំងអស់គ្នាទេណាអញ្ចឹងអារឿងលោកធម៌នឹងមិនទាន់បណ្ណាហៅថាកាត់ផ្ដាច់ម៉ាត់ទាំងអស់ទេណាហ្នឹងហើយនៅមានខ្លះខ្លះប៉ុន្តែគាត់ថាណាអ្នកខ្លះនឹងមានលោកធម៌នៅក្នុងខ្លួនច្រើនអ្នកខ្លះមានណាលោកធម៌នៅក្នុងខ្លួនតិចអីចឹងទៅណាអញ្ចឹងបញ្ជាក់ម្ដងទៀតណាញាតិញោមណាលោកធម៌នឹងមាន8ណាណាបុរពជាគូណាទី1មានជួសគូនឹងអត់ជួសណាទី2ណាមានលៀបគូនឹងអត់លៀបណាទី3មានការសរសើរគូនឹងការនិន្ទាណាទី4ណាមានសេចក្តីសុខជាគូនឹងសេចក្តីទុក្ខណាបើថ្ងៃហ្នឹងយើងមានសេចក្តីសុខថ្ងៃស្អែកមិនពិតប្រាកដថាយើងមានសេចក្តីសុខវិញទេយ៉ាងណាមិញថ្ងៃហ្នឹងយើងការទុក្ខក៏មិនពិតប្រាកដថាថ្ងៃស្អែកយើងការទុក្ខទៀតដែរណាថ្ងៃហ្នឹងយើងមានលុយចាយមិនពិតប្រាកដថាថ្ងៃស្អែកយើងមានលុយចាយទៀតទេណាថ្ងៃហ្នឹងយើងអត់មានលុយចាយក៏មិនពិតប្រាកដថាថ្ងៃស្អែកយើងអត់មានលុយចាយទៀតដែរណាអញ្ចឹងយើងត្រូវយល់អញ្ចឹងណាលោកធម៌ណាញាតិញោមណាអឺញាតិញោមមិត្តធម៌ដែលស្ដាប់ក្នុងវត្តជុះនោះមកប៉ុណ្ណឹងស្ដាប់បានទេណាប៉ុណ្ណឹងស្ដាប់បានទេប៉ុណ្ណឹងណាអញ្ចឹងប៉ុណ្ណឹងទៅចុះណាតកតងបកស្រាយអំពីណាលោកធម៌ណាទាំង8ហ្នឹងគឺមានប្រមាណប៉ុណ្ណឹង
ណាសង្ឃឹមថាញាតិញោមជាពុទ្ធបរិស័ទណាទាំងអស្ដាប់បានស្ដាប់យល់ហើយក៏ប៉ុន្តែនៅចុងម៉ោងនេះខ្មែរភាពណាសូមប្រកាសនិងផ្ដល់ជាតំណែងដល់ញាតិញោមជាពុទ្ធបរិស័ទសពបរិធัวដែលស្គាល់លោកពៅសួតនឹងទាំងអស់គ្នានឹងណាអាត្មាភាពមានតំណែងផ្ដល់តំណែងដល់ញាតិញោមថានៅខែក្រោយញាតិញោមខែក្រោយគឺខែ6ណាអញ្ចឹងខែហ្នឹងគឺខែ5ឯងអញ្ចឹងខែក្រោយខែ6ថ្ងៃទី9ហ្នឹងអាត្មាត្រូវធ្វើបុណ្យបកាត្រូវទ្រង់កម្មវិធីណាគឺត្រូវទ្រង់កម្មវិធីពុទ្ធសាសនានិងសង្គមដែលអាត្មាផ្សាយទៅធ្វើសពអញ្ចឹងអាត្មាធ្វើបុណ្យនៅខែ6ណាខែ6ថ្ងៃទី9ណាត្រូវនឹងថ្ងៃអាទិត្យ7កើតខែចេណាអញ្ចឹងញាតិញោមប្រជាពុទ្ធបរិស័ទណាទាំងអស់គ្នាដែលស្ដាប់តាមវត្ថុស្ដាប់តាម LINE អីហ្នឹងជើញចូលរួមផងណាញាតិញោមណាគឺខែក្រោយញាតិញោមខែ6ញាតិញោមអាចយកបិទជាភៅអីក៏បានណាកម្មវិធីបុណ្យអាត្មាហ្នឹងគឺធ្វើនៅខែ6ណាថ្ងៃទី9ណាខែ6ហ្នឹងគឺខែក្រោយហ្នឹងញាតិញោមខែក្រោយហ្នឹងណាខែហ្នឹងខែ5អញ្ចឹងនៅមួយខែទៀតណាឯនៅក៏ដល់មួយខែទៀតទេនៅ20ថ្ងៃជាងទៀតណាអញ្ចឹងអាត្មាធ្វើនៅខែ6ណាញាតិញោមចាំណាណានៅខែ6ថ្ងៃទី9ណាត្រូវនឹងថ្ងៃអាទិត្យ7កើតខែចេណានឹងអាត្មាធ្វើបុណ្យបកាណាបុណ្យបកាត្រូវទ្រង់កម្មវិធីណាត្រូវទ្រង់កម្មវិធីដែលអាត្មាភាពផ្សាយពធរហ្នឹងណាហើយណាយើងចាប់ផ្ដើមជួបជុំញាតិញោមពុទ្ធបរិស័ទចាប់ពីម៉ោង1រសៀលទៅណាញាតិញោមណាចាប់ពីម៉ោង1រសៀលទៅណាចាប់ពីម៉ោង1រសៀលរហូតដល់ម៉ោង6ល្ងាចហ្នឹងគឺយើងចាប់កម្មវិធីណាហើយយើងជួបជុំញាតិញោមពុទ្ធបរិស័ទណាចាប់ពីម៉ោង1រសៀលហ្នឹងគឺយើងជួបជុំញាតិញោមពុទ្ធបរិស័ទចិត្តឆ្ងាយទាំងអស់គ្នានឹងចាប់ពីម៉ោង1រសៀលទៅដល់ម៉ោង2ម៉ោង3ហ្នឹងយើងចាប់ផ្ដើមនមស្ការថ្វាយបង្គំបរតនត្រ័យសមាទានសាលនិងសូត្រមន្តអីចឹងទៅណាសូត្រមន្តសូត្រអីហើយហ្នឹងនឹងមានធម្មកថាការចារសំដាយវធរទេសនាបញ្ចប់នៅកម្មវិធីបុណ្យហ្នឹងទៀតណាអញ្ចឹងសូមផ្ដល់ដំណឹងផ្ដល់ជាពលរដ្ឋប៉ុណ្ណឹងណាឲ្យញាតិញោមជាពុទ្ធបរិស័ទណាចូលរួមឲ្យបានច្រើនទាំងអស់គ្នាផងណាលោកពៅសួតមិនអាចដើរប្រាប់តាមប្រទេសតាមសបែងបានទេប្រាប់តាមឃោសនាសាពេលហ្នឹងទៅណាហើយបើញាតិញោមចំណាប់អារម្មណ៍ចង់ចូលរួមអីហ្នឹងអាចទំនាក់ទំនងណាតាមលេខអាត្មាគឺនៅក្នុង LINE ក៏មានលេខអាត្មាហើយនៅក្នុងវត្ថុហ្នឹងពេលដែលចប់កម្មវិធីអាត្មាផ្សាយធัวនៅក្នុងចុងម៉ោងហ្នឹងក៏ណាអ្នករៀបចំកម្មវិធីក៏គេផ្សាយដែរផ្សាយលេខអាត្មាដែរអញ្ចឹងបើញាតិញោមចង់ចូលរួមបុណ្យអាត្មានៅខែ6ណាថ្ងៃទី9ហ្នឹងញាតិញោមអាចចំណាក់ដំណងតាមលេខអាត្មានឹងបានតិចទៀតណានៅខាងវត្ថុគេផ្សាយលេខអាត្មាឲ្យហើយណាញាតិញោមណាហើយអញ្ចឹងប៉ុណ្ណឹងទៅចុះហើយមុននឹងបញ្ចប់អាត្មាភាពសូមរាយនាមសពបរិធัวដែលគាត់បានចូលរួមផ្សាយវត្ថុនៅក្នុងខែ5ណាហើយអាត្មាភាពត្រូវបងវត្ថុគេស្អែកហ្នឹងហើយញាតិញោមណាបងវត្ថុស្អែកហ្នឹងហើយអាត្មានោះណាហើយមានពីថ្ងៃមុនហ្នឹងគឺមានញោមឧបាសិកាឡុងស្រីមិញនិងញាតិវត្ថុនៅខាងណាតាខ្មៅហ្នឹងគាត់បានចូលរួមផ្សាយវត្ថុហ្នឹង100,000រៀលណាហើយគាត់ថា100,000រៀលហ្នឹងរៀងរាល់ខែចូលផ្សាយជាមួយអាត្មាហ្នឹងណាហើយញោមមួយទៀតហ្នឹងគឺញោមម៉ាក់យាយនីសុវណ្ណណាញោមម៉ាក់យាយនីសុវណ្ណហ្នឹងគឺចូលរួមផ្សាយវត្ថុមកអាត្មាហ្នឹងគឺ100,000រៀលដែរនៅខាងណាបរិយពេញហូតណានៅខាងបឹងស្នោឯណោះណាហើយមានញោមហមូលិកា10រៀលណាញោមឡុងចន្ទនី15រៀលញោមសុំសវែនហ្នឹង10រៀលណាហើយញោមលឹមសនណាលឹមសនតាថ្មីនោះគឺណា10រៀលហើយញោមណាឈូនសុភាពនោះ10រៀលទៀតណាអញ្ចឹងប្រមាយប្រមូលបច្ច័យណាញាតញោមទាំងអស់គ្នាហ្នឹងស្អែកអាត្មាយកទៅបងវត្ថុគេហើយណោះញាតញោមណោះ
ថ្ងៃស្អែកហ្នឹងយកទៅបងវត្តជុគេហើយណាញាតិញោមណាហើយកុំភ្លេចផ្ដាំហើយផ្ដាំទៀតកុំភ្លេចចូលរួមកម្មវិធីបុណ្យលោកពៅសួតនឹងផងណាប្រាប់បច្ចៈថ្ងៃបច្ចៈអីអស់ហើយណាណាគឺធ្វើនៅខែ6ថ្ងៃទី9ត្រូវនៅថ្ងៃអាទិត្យ7កើតខែចេណាគឺបុណ្យណាផ្កាត្រូវទ្រង់កម្មវិធីពុទ្ធសាសនានិងសង្គមដែលស្មារតីផ្សាយវត្ថុសប្ដាហ៍នេះដើម្បីឲ្យញាតិញោមប្រជាពលរដ្ឋបរិស័ទនឹងបានស្ដាប់បានស្ដាប់ដឹងស្ដាប់យល់អីចឹងទៅឲ្យញាតិញោមប្រជាពលរដ្ឋបរិស័ទប្រព្រឹត្តត្រូវប្រតិបត្តិត្រូវនៅតាមផ្លូវព្រះពុទ្ធសាសនាណញាតិញោមយាយយាយតាតាណណាប្រប៉ុណ្ណឹងបានឯណោះយាយយាយតាតាញាតិញោមមិត្តពធដែលស្ដាប់តាមវត្ថុក្នុងឡាយអីទាំងអស់គ្នានោះណាណាប៉ុណ្ណឹងចុះហើយចឹងខ្ញុំកណាអាត្មាភាពណាបានផ្ដល់ដំណឹងក៏ដូចជាប្រាំកម្មវិធីបុណ្យបកានិងផ្សាយនាមសម្បរធัวញាតិញោមប៉ុណ្ណេះឲ្យមុននឹងបញ្ចប់សូមជូនបុណ្យកុសលដល់ញាតិញោមពុទ្ធបរិស័ទណាទាំងអស់គ្នាដែលញាតិញោមតែងតែតាមដានស្ដាប់នៅកម្មវិធីពុទ្ធសាសនានិងសង្គមដែលផ្សាយដោយណាខ្ញុំកណាអាត្មាភាពណាព្រះវិខុវិរិយៈធម្មោបើសួតនឹងណាសូមឲ្យញាតិញោមទាំងអស់គ្នាប្រាថ្នាសម្បត្តិណាឬក៏ពោណាមួយសូមឲ្យបានសម្រេចដូចញោមប្រាថ្នាញោមណាសូមអនុមោទនីបាទជំរាបសួរញោមចុះតែខ្សែធัวចប់ញោមអត់បានតបញោមចូលមើលបានតបបាទជំរាបសួរញោមទាំងអស់គ្នាបាទអត់បានតបមិញរវល់អីក៏រវល់បានសាយធោនិយាយពីធោវាអីណាបានតបណាជាសាយទៅខ្ញុំណាឡើយចាប់ម៉ោងហើយឡើយចាប់ម៉ោងកំពុងអបោះដៃទៅខាងវត្ថុគេវិញឲ្យគេយកសំឡេងយកអីនឹងទៅធ្វើទៅអីខ្ញុំហើយឡើយចាប់ម៉ោងហើយហ្នឹងហើយបើចម្រើនបើបើអូនបើចម្រើនបើឈុំវិសាលនេះបានមានកិត្តិយសហ្នឹងបានអូនចូលមើលលោកបងហ្នឹងហើយបើចម្រើនបើញោមញោមវ៉ានីចន្ទ្រាបងវ៉ានីចន្ទ្រាហ្នឹងហើយតាមិនសូវចេះអង់គ្លេសប៉ុន្មានទេញាតិញោមអើយរឿងអង់គ្លេសអង្អីហ្នឹងសរោហ្មងណាបានណាមកដោបាយឆានតិចទួយអីទេបើថាឲ្យទៅអានរ៉ាល់ហ្នឹងវ៉ោអាអាត្មាណោះណាហើយណាអញ្ចឹងប៉ុណ្ណឹងទៅចុះញាតិញោមណាអាត្មារវល់ណាសរៃកម្មវិធីសរៃអីហ្នឹងតិចហើយណាយើងធ្វើសម្លេងធ្វើអីដើម្បីទុកចាក់ថ្ងៃក្រោយបងហ្នឹងហើយអញ្ចឹងចំណានបោលៀបនឹងចាស់ញាតិញោមដែលមើលក្នុង live ហ្នឹងហើយចាំតិចទៀតញាតិញោមខមមិនខអីហ្នឹងចាំថ្មតបហ្នឹងហើយឥឡូវរវល់ញាតិញោមមើលរវល់ណាស់ហ្នឹងហើយអញ្ចឹងប៉ុណ្ណឹងបានហើយបងហ្នឹងហើយសុខសប្បាយទាំងអស់គ្នា